សួស្តីប្រិយមិត្តនៅលើគេរបស់ YouTube ទាំងអស់គ្នាជួយជាមួយខ្ញុំបានម្ដងទៀតផ្នែក Class Plus ហើយក្នុងមេរៀននេះគឺខ្ញុំនឹងបង្ហាញអ្នកទាំងអស់គ្នាអំពីរបៀបកំណត់ទំហំក្រដាសដែលពេលបច្ចេកទេសគេហៅថា Page Setup នេះឯងបាទអូខេអញ្ចឹងសួរថាយើងត្រូវកំណត់ទំហំក្រដាសធ្វើអីពីព្រោះថានៅពេលដែលយើងរៀបចំអត្ថបទរបស់យើងរួចរាល់ហើយគឺជួនកាលយើងអាចភ្លេចសេរីទំហំក្រដាសគឺម៉ាស៊ីន print របស់យើងអត់ស្គាល់ទេអញ្ចឹងបើអ្នកទាំងអស់គ្នាគ្រាន់តែ save ទុកក្នុង computer គឺវាអត់មានបញ្ហាទេដោយឡែកប្រសិនបើអ្នកទាំងអស់គ្នាយកទៅ print ចេញមកខាងក្រៅគឺវាអាចខូចខាតជាទ្រង់ទ្រាយអក្សររបស់អ្នកទាំងអស់គ្នាឬក៏កែមក្រដាសអីផ្សេងបាទអញ្ចឹងគឺ page setup នេះគឺសំខាន់ណាស់សម្រាប់អ្នកទាំងអស់គ្នានៅពេលដែលចាប់ផ្ដើមមេរៀនដំបូងអូខេអញ្ចឹងកុំឲ្យខាតពេលយូរយើងចូលទៅកាន់មេរៀនរបស់យើងវិញអញ្ចឹងដើម្បីកំណត់ទំហំក្រដាសគឺយើងចូលទៅកាន់ page layout នៅខាងលើនេះtab ទី4យើងចុចលើនឹងមកហើយនៅខាងលើខាងឆ្វេងនេះគឺយើងឃើញឲ្យប្រអប់ប៉ុណ្នេះហើយយើងឃើញពាក្យតូចមួយដែលគេដាក់ថា page setup បាទអញ្ចឹងគឺយើងសេរី page setup អីនេះគឺសេរីនៅកន្លែងហ្នឹងគឺយើងអាចសេរីសាយយើងបើកមើលសាយទៅគឺយើងឃើញហ្នឹងនេះ before គេមកគឺដាក់ letter អញ្ចឹងក្រដាសយើងប្រើទូទៅគឺមិនមែន letter ទេគឺយើងក្រដាសរបស់យើងគឺ A4 បើមិន print គឺយើងប្រើ A4 គឺប្រើជាផ្លូវការបាទអញ្ចឹងបើយើងយក letter ទៅ print កន្លែងគេគឺ print A4 អញ្ចឹងយើងអាចខូចខាតទ្រង់ទ្រាយមួយចំនួនអូខេអញ្ចឹងកន្លែង size នេះគឺយើង select យក A4 បាទបន្តមកទៀត orientation នេះគឺសំដៅទៅលើក្រដាសផ្ដេកក្រដាសឈរបើអ្នកទាំងអស់គ្នាវាយអត្ថបទផ្ដេកគឺអ្នកទាំងអស់គ្នារើសយក landscape មកតែអ្នកទាំងអស់គ្នាវាយក្រដាសឈរគឺអ្នកទាំងអស់គ្នារើសយក portrait បាទអញ្ចឹងយើងមើលទាំងអស់គ្នាពេលខ្ញុំរើសយក landscape គឺក្រដាសទៅជាផ្ដេកពេលខ្ញុំរើស portrait គឺក្រដាសនឹងឈរវិញបាទអូខេហើយចំពោះ margin នេះគឺកែមក្រដាសសងខាងយើងឃើញកន្លែងនេះ narrow នេះគឺកែមក្រដាសវាសងខាងគឺតូច 1.27 សង់ទីម៉ែត្រនេះយើងឃើញកន្លែងនេះ 1.27 សង់ទីម៉ែត្រសងខាងលើក្រោមឆ្វេងស្ដាំបាទខ្ញុំបើកឲ្យមើលនេះ 1.27 បាទបើអ្នកទាំងអស់គ្នាគិតថាកែមក្រដាសវាតូចពេកហើយពេល print ក្រដាសមកហើយកឹបជាសភៅទៅខ្លាញ់បាត់អក្សរបាត់អីផ្សេងគឺអ្នកទាំងអស់គ្នាអាចដូរ margin បានអ្នកទាំងអស់គ្នាអាចប្រើជា normal ប្រមាណនេះធំបន្តិច 2.54 សង់ទីម៉ែត្រឬក៏អាច custom ខ្លួនឯងក៏បាន custom ខ្លួនឯងគឺយើងអាចនេះ custom margin យើងអាចដាក់សេរីខ្លួនឯងបានទីទៀតខ្ញុំនឹងប្រាប់អ្នកទាំងអស់គ្នាអូខេអញ្ចឹងសាររើសយក normal នេះគឺវាធំតិចហើយបើអ្នកទាំងអស់គ្នាចង់ឲ្យធំជាងនេះទៀតវាវាយមកគឺវាធំពេកបាទកន្លែងនេះធំពេកប៉ុន្តែគឺតាមចំណង់ចំណូលចិត្តអ្នកទាំងអស់គ្នាអូខេ normal បាទហើយអ្នកទាំងអស់គ្នាអាច set អា3ហ្នឹងចូលគ្នាក្នុងពេលតែមួយបានគឺយើងមើលកន្លែងនេះឬជួរ page setup នេះគឺយើងឃើញជ្រុងនេះមួយអាទូចនេះខ្ញុំប្រយោជន៍មើលបាទគេដាក់ថា page setup យើងចុចមកគឺវាដាក់ឲ្យយើងសេរី margin សេរី paper សេរី layout អីផ្សេងគឺក្នុងកន្លែងតែមួយបាទចំពោះ margin នេះគឺយើងអាចកែបានដោយ custom បាញ់មិញអញ្ចឹងហើយចំពោះ orientation នេះគឺយើងអាចរើសបាននៅកន្លែងតែមួយហើយចំពោះ paper នេះគឺយើងរើសបាន A4 បាទអញ្ចឹងខ្ញុំបង្ហាញអ្នកនរគ្នានៅពេលនេះអូខេចំពោះ margin បើសិនជាខ្ញុំរើសគឺខ្ញុំដាក់ជា2 សង់ទីម៉ែត្រទាំងអស់គឺវាល្មមហើយ orientation គឺយក portrait បន្តមកគឺ paper គឺយក A4 បាទក្នុង basic level នេះគឺយើងសេរីតែ3ហ្នឹងគឺចប់បន្តមកយើង set as default មក set as default ហ្នឹងគឺបានន័យថាយើងកំណត់វាឲ្យជាប់នៅលើ computer របស់យើងនៅពេលដែលយើងបើកលើក្រោយមកគឺ margin 2 សង់ទីម៉ែត្រ orientation portrait ហើយនឹង paper គឺ A4 auto តែម្ដងយើងមិនចាំសេរីម្ដងទៀតទេអូខេអញ្ចឹងយើង set as default មកហើយនៅពេលដែលយើងចង់កែគឺយើងចូលកន្លែងដែរទៅយើងចុចកែវិញមកបាទហើយយើងឃើញនៅលើនេះគឺអក្សរវាមានពណ៌មានបន្ទាត់មានជា highlight មានជាលក្ខណៈតម្រឹមខាងស្ដាំអូខេអញ្ចឹងអ្នកទាំងអស់គ្នានឹងសិក្សាអំពីវានៅមេរៀនក្រោយៗទៀតដូច្នេះសូមថាអ្នកទាំងអស់គ្នាចូលរួម subscribe ទៅ channel Mathematics Class Plus ក៏ដូចជា share វីដេអូនេះទៅកាន់មិត្តភ័ក្តិអ្នកទាំងអស់គ្នាបាទសូមអរគុណជួបគ្នានៅវីដេអូក្រោយ